ចាសួស្តីបងប្អូនទាំងអស់គ្នាយើងបន្តជួបជាមួយអ្នកគ្រូក្នុងវីដេអូមេរៀនទី1បន្តទៀតទៅលើវិធីគុណរ៉ាឌីកាល់ម្ដងចាវិធីគុណរ៉ាឌីកាល់អញ្ចឹងនៅពេលនេះអ្នកគ្រូនឹងមានឧទាហរណ៍របស់យើងបង្ហាញអំពីរ៉ាឌីកាល់យើងគឺឫសទី2ហើយនឹងឫសទី3ចាអញ្ចឹងដើម្បីកណិមាវិធីគុណអូនពិនិត្យមើលនៅឧទាហរណ៍របស់យើងទី1គឺឫសការ៉េនៃ2គុណនឹងឫសការ៉េនៃ8និយាយមើលរ៉ាឌីកាល់យើងឫសទីម៉ានដូចគ្នាអូនចាឫសទី2ដូចគ្នាអញ្ចឹងអ្នកគ្រូដាក់ឫសរួមដោយសារឫសវាដូចគ្នាហើយយើងគុណរ៉ាឌីកង់និងរ៉ាឌីកង់អញ្ចឹងគឺ2គុណនឹង8 2គុណនឹង8នោះយើងស្មើនឹង16អញ្ចឹងឫសទី2តើចេញបាន16អូនអញ្ចឹងយើងចង់ដឹងចេញបានយើងបែកកតាបឋមមកអូនចាយើងចែកនឹង2បាន8ចែកនឹង2បាន4ចែកនឹង2បាន2នឹង2បាន1ចាអញ្ចឹងយើងចេញបានប៉ុន្មានដែរអូនគឺវា4ការ៉េដោយសារនេះ2ការ៉េអានេះ2ការ៉េទាំងអស់4ការ៉េអញ្ចឹងយើងសម្រួលចោលទៅឃើញចំណុចយើងគឺ4ចាអញ្ចឹងយើងចូលដល់ឧទាហរណ៍ទី2ចាខ្ទង់ទី2របស់យើងគឺឫសគីបទី8គុណនឹងឫសគីបនៃ27ចាអញ្ចឹងរ៉ាឌីកាល់យើងគឺឫសទី3ទាំងពីរអញ្ចឹងដូចគ្នាអញ្ចឹងអ្នកគ្រូដាក់រ៉ាឌីកាល់យើងរួមដោយសារវាដូចគ្នាហើយយើងគុណរ៉ាឌីកង់និងរ៉ាឌីកង់ចាអញ្ចឹងយើងចាប់ផ្ដើមគុណមក27គុណនឹង8ហ្នឹងអញ្ចឹងយើងករណីវាមកគឺឃើញ216តោះយើងគុណពេលដូចគ្នាហើយយើងគុណហើយយើងបញ្ចេញមកក្រៅវិញអញ្ចឹងក្នុងការបញ្ចេញគឺយើងបំបែកកតាបឋមលេខតូចយើងចែកចំណាំបានដែរ110ការ៉េ25 5ការ៉េ16 4ការ៉េតែលេខធំធ្វើមិនអញ្ចឹងសញ្ញារបស់យើងហ្នឹងគឺបំបែកកតាបឋមបើវាឫសទី2យើងចាប់យក2ចាប់យកការ៉េដើម្បីសម្រួលបានដល់ពេលឫសទី3ចាប់យក3តោះយើងចែកទាំងអស់គ្នាមកអូនចែកនឹង2មកចាយើងចែកនឹង2មកយើងបានដាក់បានម្ដងអូខេហើយ0ដងវា16បាន8យើងចែកនឹង2ទៀតចាយើងបាន54ចែកនឹង2យើងបាន27យើងចែកនឹង3បាន9ចែកនឹង3បាន3ចែកនឹង3យើងចែករហូតដល់1តោះឫសគីបណាអូនឬគីបអញ្ចឹងចាប់យកប៉ុន្មានអ្នកចាគឺចាប់យក3អ្នកអញ្ចឹងមានន័យថា216ហ្នឹងគឺយើងបាន2គីប1 3គីប1អញ្ចឹងទាំងអស់ប៉ុន្មានគីបចាគឺ6គីបអញ្ចឹងគឺឬគីបនៃ6គីបហើយយើងសម្រួលចោលបាន6ជាចម្លើយរបស់យើងចាអញ្ចឹងតាមរយៈឧទាហរណ៍ទី1ទី2ណាយើងទិញបានមិនដែរអូនប្រមាណវិធីគុណរ៉ាឌីកាល់របស់យើងហ្នឹងគឺបើវាឫសដូចគ្នាចាអ្នកគ្រូមានឫសការ៉េនៃ A គុណឫសការ៉េនៃ B នោះយើងនឹងទិញបានឫសការ៉េនៃ A គុណនឹង B ចាអញ្ចឹងបើរ៉ាឌីកាល់យើងដូចគ្នាហើយគឺយើងគុណតែរ៉ាឌីកង់ចូលគ្នាទៅយើងដាក់រ៉ាឌីកាល់វារួមឬគីបក៏អញ្ចឹងដែរចាយើងទីរួមមុនអញ្ចឹងអូនណានឹងសម្រាប់ប្រមាណវិធីគុណយើងដូចគ្នាគឺយើងគុណរ៉ាឌីកាល់ចូលគ្នាទៅចាអញ្ចឹងយើងបន្តឧទាហរណ៍ទៀតទី3របស់យើងនេះគឺយើងមានមេគុណអ្នកនៅពីមុខគេហៅថាមេគុណចាអញ្ចឹងងាយមេគុណទៅ4គុណនឹង2 8តោះឫសទី2ដូចគ្នាអញ្ចឹងយើងគុណយកតែម្ដង2សំទោស3របស់យើងគុណនឹង6នេះគឺចាគឺ18ចា18អូនពិនិត្យមើល18ចេញបានទេអូនចេញបាន18ហ្នឹងចាចេញយើង2យើងបាន9យើងបាន3ចែកនឹង3បាន1ចាអញ្ចឹងយើងចេញបានប៉ុន្មានដែរដោយសារយើងឬការ៉េយើងយកត្រូវការ2អ្នកចេញបាន3គុណនឹង8មុខទៅជា24ហើយលេខ2នៅខាងក្នុងចេញអត់បានចាអ្នកណាចេញបានយើងចេញណាចេញបានគឺយើងទុកនៅដដែលអូខេតោះខ្ទង់លេខ4ឬទី3អូខេមេគុណគុណមេគុណអញ្ចឹងអានេះយើងមានមេគុណ4អានេះអត់មានអូនណាអត់មានគឺ1ណាអញ្ចឹង4គុណ1បាន4ឬគីបរួមគ្នា
អានេះ2តាដែលកង់យើង2អានេះគឺ1 លើ 16 អញ្ចឹងយើងគុណទៅគឺឃើញ2 លើ 16 ចាយើងបន្តទៅទៀតដល់បន្ទាប់ពីគុណមេគុណនិងគុណរ៉ាឌីកង់ហើយយើងចាប់ផ្ដើមធ្វើការសម្រួលម្ដងឥឡូវមេគុណ4យើងទុកនៅដដែលមកចាយើងធ្វើការសម្រួលអូនមើល2និង16នេះគ្រូសម្រួលនឹង2អញ្ចឹង2យើងសម្រួលនឹង2សល់1 16សម្រួលនឹង2សល់8ចាអញ្ចឹងយើងបន្តទៅទៀត4យើងនៅដដែលអូនពិនិត្យមើលឬគីបនៃ1 លើ 8 8គូដាក់ថា2បានទេអូន2សេគុណ3បានទេចានេះដាក់2សេគុណ3អញ្ចឹងព្រោះអី1សេគុណ3ក៏នៅ1ដដែល2សេគុណ3គឺ8ហ្នឹងអញ្ចឹងយើងធ្វើការសម្រួលឬទី3និងសេគុណ3ចោលមកវាទៅជាអញ្ចឹងយើងមានមេគុណ4ស្រាប់យើងសម្រួលឬនេះចោលវាសល់1 លើ 2 1 លើ 2អញ្ចឹង4គុណនឹង1 លើ 2នេះយើងគុណ4ជាមួយនឹង1បាន4 លើ 2យើងចែកមកសល់2ចម្លើយយើងចុងក្រោយចាអញ្ចឹងទី5វាមានគ្នារៀងច្រើនបន្តិចតែសារវាជាផលគុណកតានេះជាមេគុណដែលយើងត្រូវគុណចូលក្នុងចំនួន2អ្នក2ដងអញ្ចឹងគុណមកមេគុណគុណមេគុណរ៉ាឌីកាល់ដូចគ្នាគុណរ៉ាឌីកង់ចាអញ្ចឹងពិនិត្យមើលមេគុណយើងដក3អានេះមេគុណយើង3យើងគុណមកទៅជាដក9ចាគុណរ៉ាឌីកាល់ម្ដងដាក់គុណរ៉ាឌីកង់ម្ដងរ៉ាឌីកាល់យើងនៅដដែលគុណនឹង6គឺ18បន្តទៅទៀតគុណមកតួទី2សញ្ញាតោះមេគុណយើងដក3ដកនឹងដកទៅជាបូក3 9ឬ3គុណនឹងរឹស2ទៅជារឹស6តែយើងបន្តតែយើងអាចចេញស៊ីសងឲ្យបានយើងមើល18ចែកកតាបឋមមកចាអញ្ចឹងមានន័យថាយើងចេញបាន3នេះ3នៅក្រៅយើងមាន9ទៀតយើងគុណមកទៅជាដល់27នៅក្នុង2អូខេចាដល់ពេល6នេះគឺយើងចេញអីអត់បានទេទុកនៅដដែលមកចាអញ្ចឹងនេះគឺជាប្រមាណវិធីគុណរបស់យើងដល់គ្នាគុណបានយើងពិនិត្យមើលរ៉ាឌីកាល់យើងឲ្យដូចគ្នាគុណរ៉ាឌីកង់យើងដូចគ្នាគុណរ៉ាឌីកង់មកលើសពីហ្នឹងបើយើងមានមេគុណយើងគុណមេគុណទៅអាកង់គុណមកអាកង់អូខេអរគុណច្រើន